ឯកឧត្តមវែងសុខុនដឹកនាំសមាជិកជាង 2,000 នាក់ធ្វើយុទ្ធនាការបោះឆ្នោតឃុំសង្កាត់នៅក្នុងស្រុកតំបែព័ត៌មាននេះឧបត្ថម្ភដោយស្លាក្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកឯកឧត្តមវែងសុខុនប្រធានក្រុមការងារចុះមូលដ្ឋានស្រុកកំពង់សៀមនិងស្រុកជើងព្រៃខេត្តកំពង់ចាមនិងស្រុកតំបែខេត្តត្បូងឃ្មុំនិងលោកជំទាវម៉ាក់ស៊ីថាបានដឹកនាំសមាជិកបកជាង 2,000 នាក់ធ្វើយុទ្ធនាការឃោសនារោគសម្លេងឆ្នោតក្នុងថ្ងៃបិទបញ្ចប់នៅថ្ងៃទី3ខែមិថុនាឆ្នាំ2022សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នៅក្នុងស្រុកតំបែក្នុងពិធីជួបជុំសមាជិកសមាជិកាទូទាំងស្រុកតំបែឯកឧត្តមប្រធានក្រុមការងារមានប្រសាសន៍ថាប្រជាពលរដ្ឋត្រូវបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅច្បាប់បោះឆ្នោតព្រមជាមួយគោលការណ៍នានារបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបមិនត្រូវពិសារគ្រឿងស្រវឹងនៅថ្ងៃទី4និងទី5ខែមិថុនាជាដាច់ខាតត្រូវត្រៀមឯកសារតាក់ទងការបោះឆ្នោតឲ្យបានគ្រប់គ្នាមុនទៅបោះឆ្នោតត្រូវរក្សាសណ្ដាប់ធ្នាប់សាធារណៈធ្វើចរាចរណ៍ឲ្យបានល្អរក្សាភាពថ្លៃថ្នូរមានវិន័យនិងសិលធម៌ក្នុងអំឡុងពេលដង្ហែក្បួននិងបោះឆ្នោតនិងសូមនាំគ្នាទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍឯកឧត្តមបានលើកទឹកចិត្តនិងជូនពរឲ្យសមាជិកបកគ្រប់រូបទទួលបានសុខសុវត្ថិភាពនិងដណ្ដើមបានជ័យជំនះមកជូនគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកដ៏ធំដែលនៅរួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋយកប្រជាពលរដ្ឋជាធំបំរើប្រជាពលរដ្ឋជាមួយគ្នានេះឯកឧត្តមវែងសុខុនបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងនិងការលះបង់គ្រប់បែបយ៉ាងក្រុមការងារសមាជិកាគណៈបកទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានក្នុងការចូលរួមយុទ្ធនាការឃោសនារោគសម្លេងឆ្នោតកន្លងមកទទួលបានជោគជ័យនិងថ្លែងអំណរគុណជូនដល់អាជ្ញាធរខេត្តស្រុកឃុំភូមិកងកម្លាំងគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់បង្កលក្ខណៈងាយស្រួលដល់យុទ្ធនាការនេះ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV. សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ